ទស្សនាវីដេអូរបស់ខ្ញុំបានហើយនេះខ្ញុំមានតាមមកខ្ញុំធំដំណងចង់ដឹងថារសជាតិឆ្ងាញ់ប៉ុណ្ណាជាមួយខ្ញុំទាំងអស់គ្នាតែម្ដងវ៉ាវវ៉ាស៊ីThank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.